ស្វែងរកគ្នានេះគឺជាទស្សនវិជ្ជានៅស្ទឹងហៅខេត្តផ្សេងនោះដែលនៅលើនេះយើងមើលឃើញពីទេសភាពព្រៃភ្នំតែមានតែភ្នំទេព្រៃឈើក៏បាត់អស់ហើយហើយនោះពីទៅទៀតដែលខ្ញុំត្រូវមកហើយផ្លូវក៏ទលេតែដែរមានភ្លើងមានអីប្រើប្រាស់គ្រប់គ្រាន់តែទឹកគឺអត់ទាន់មានទេគឺយើងអាចជិះចំណងបានតែជាទេសភាពភ្នំវិញគឺស្អាតមែនទែនមើលទៅឃើញតែភ្នំទេតែព្រៃឈើអត់ទៅមានទេគឺទេសភាពមើលទៅគឺព្រៃគឺភ្នំអមជុំវិញទាំងអស់ហើយនេះគឺទីខាងលិចជាងមើលទៅថ្ងៃចាប់ដើមវាលិចហើយស្មើហ្នឹងហើយត្រង់នេះគឺជាផ្លូវដែលខ្ញុំមកពីខេត្តផ្សេងមកហើយឥឡូវខ្ញុំមកផ្ទះមួយកបលខៀវនេះដែលតែធ្វើនោះហើយទៅខាងក្រោមគឺមានអូមួយទៀតហើយនៅខាងមុខនោះគឺមានកន្លែងគេចិញ្ចឹមត្រីគឺមានជីត្រាញ់ចិញ្ចឹមត្រីទៅណាហើយអមជាយភ្នំខាងនោះគឺផ្លូវ highway ដែលខ្ញុំមកនឹងឆ្លងកាត់ផ្លូវ highway ដែរហើយចាំមើលពេលទៅវិញខ្ញុំនឹងថតត្រង់កន្លែងផ្លូវ highway ហ្នឹងដើម្បីបង្ហាញដល់អ្នកនេះអូខេអញ្ចឹងតែប៉ុណ្្នឹងទេហើយចាំជួបគ្នានៅវីដេអូបន្តទៀត